ឧនមស្នេយទីចម្បានកុសលលោកបានបញ្ចេញមតិបែបនេះចំវិញករណីមួយចាស់ហាងទូរសាណនិងនារីស្រស់ស្អាតដែលសង្ស័យថាជាចោ។បងប្អូនជាទីគោរពរាប់អាននារីម្នាក់ដែលត្រូវបានសង្ស័យថាជាចោបំរុងនឹងបន្លំលួចទូរសាពរបស់អាជីវករលក់ដូរមួយកន្លែងคล้ายទៅជាប្រធានបទយ៉ាងក្តៅគគុកពែព័ន្ធជាមួយនឹងមុខមាត់និងសម្រោចដ៏ស្រស់ស្អាតរបស់នាងមិនសមណាជាចោសោះ ពីព្រោះថាមុខនឹងគឺជាមនុស្សស្អាតបាទបើសំរុំហើយរូបឆោមលោមពណ៌នឹងក៏ល្អកែពួនជាមួយនឹងបញ្ហានេះបើតាមដឹងបាទនៅក្នុងខែមីនាកន្លងទៅនាងបានធ្វើសកម្មភាពលួចទូរស័ព្ទមួយកន្លែងដែររបស់ម្ចាស់ហាងនឹងអាជីវករមួយផ្សេងគ្នាប៉ុន្តែការលួចរបស់នាងកាលពីខែមីនាក៏មិនទទួលបានភាពជោគជ័យដែររហូតមកទល់នឹងថ្ងៃទី13ខែមេសានេះ នាងបានធ្វើសកម្មភាពម្ដងទៀតដោយបម្លែងបន្លំបំរុងលួចទូរសាពរបស់គេចំនួន2គ្រឿងពពាន់ជាមួយនឹងបញ្ហានេះត្រូវបានម្ចាស់ហាងខាងលើចាប់បាននៅក្នុងករណីខាងលើនេះនារីដ៏ស្រស់សោភ័ណរូបនេះបានព្យាយាមបាធ្វើការគិចវេះប៉ុន្តែមិនទទួលបានភាពជោគជ័យនោះទេដែលមិនតวนដល់2ខែស្រួលប োল ផងនាងធ្វើសកម្មភាព2ដង ប៉ុន្តែពីដងនេះมันទៅធ្វើបានភាពជោគជ័យទេហើយនាងខំទਿੰងសក់บ่វែងដើម្បីយកមកពាក់ដើម្បីកំឲ្យមហាជនចំណามបានប៉ុន្តែជាចុងក្រោយទោះបីជានាងខ្លាចទៅជាអ្វីក៏នៅតែចំណามនាងបានដដែលមុននេះបន្តិចបើយងទៅតាមក ਨੇ នៃពេច Facebook របស់ឯកអ្តាមទីចម្រើនកុសលលោកបានរៀបរាប់ថាក្រោយពីខ្ញុំនឹងបានបង្ហោះ ការริគុនចម្ពោះអ្នកលក់ទូរសាពបានធ្វើខុសចម្ពោះស្រ្តីមេអ្នកបានទៅរោគទិញទូរសាពដោយមាននៅក្នុងវីដេអូខាងក្រោមនេះខ្ញុំឃើញថាមានបងប្អូនមួយចំនួនបានព្យាយាមការពៀអ្នកលក់ទូរសាពដែលបានថតស្រ្តីជនសង្ស័យបង្ហោះជេរប្រមាថនិងឆែកកបូបដោយគ្មានការយល់ព្រមពីម្ចាស់ទ្រព្យសម្បត្តិនៅក្នុងនោះផងដែរមានមតិច្រើនបានលើកឡើងថាស្រ្តីជនសង្ស័យរូបនេះធ្លាប់លួច ធ្លាប់ឆោចធ្លាប់បោកទូរសាពគេច្រើនលើកមកហើយតើបស្រីមច្ឆាហាងទូរសាពរូបនេះថតបង្ខោះនឹងជេរប្រមាថបែបនេះខ្ញុំសូមជម្រាបថានៅក្នុងថ្ងៃកើតហេតុដែលស្រ្តីសង្ស័យមិនបានធ្វើសកម្មភាពលួចឬប្រព្រឹត្តបាត់ល្ងើទេសូមបាទដូចនេះតាមផ្លូវច្បាប់គឺអ្នកលួចរូបនោះគឺมันអាចធ្វើបែបនេះបាន ដាក់ទៅលឺស្ត្រីដែលជាជនសង្ស័យបានឡើយបានជនសង្ស័យបានប្រព្រឹត្តបတ်ល្មើសលួចឬឆក់ឬបោកកន្លងមកអ្នកលួចមានសិទ្ធត្រឹមតែខត់ខ្លួនហើយប្រកល់ឲ្យសមត្ថកិច្ចដោយមិនអាចថតបង្ហោះជាសាធារណៈឬជេរប្រមាថបែបនេះបានទេខ្ញុំនិយាយនេះគឺមិនមែនកាន់ជើងចោទទេប៉ុន្តែខ្ញុំជាយียมពន្យល់បងប្អូនឲ្យយល់អំពីផ្លូវច្បាប់ នឹងពិសិដ្ឋរបស់ជនសង្ស័យនៅក្នុងការកាពៀលខ្លួននឹងមិនចង់ឲ្យបងប្អូនដែលជាអ្នកលួចคล้ายទៅជាជនល្មើសដោយសារតែថត់បង្ខោះជេរប្រមាថនឹងការកាប់ទ្របសម្បត្តិរបស់គេដោយគ្មានការយល់ព្រមពីម្ចាស់ទ្របបែបនេះម្យ៉ាងវិញទៀតបងប្អូនមិនមែនជាស្ថាប័នអាយកការទេដូច្នេះมันអាចចោទប្រកាន់ឬកាន់សេចក្តី ហើយប្រព័ន្ធតលាការបែបនេះបានទេនេះជាការលើកឡើងរបស់ឯកឧត្តមទីចម្រាត់កុសលបើពពាន់ជាមួយនឹងការសំដែងមកទេនិងបញ្ចេញមកទេបាទរបស់គាត់តើបងប្អូនយល់យ៉ាងណាដែរបាទដូចចំណោព័រមីននេះមានປັນណងណាមិទទួលបាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like